ើទោះបីជាអ្នកជាបុរសឬជានារីក៏ដោយសូមមានភាពជឿជាក់រវាងប្តីប្រពន្ធយ៉ាងហោចណាស់មានកំហុសឆ្គងពីរប្រភេទដែលអ្នកគួរដឹងទី1កំហុសដែលកើតឡើងដោយអចេតនាទី2គឺកំហុសដែលកើតឡើងដោយសារខ្លួនឯងជាអ្នកប្រព្រឹត្តហើយមិនហ៊ានទទួលស្គាល់នូវការពិតតើអ្នកដឹងទេថាមានកំហុសបែបណាដែលស្ត្រីអត់ទ្រាំមិនបាន1មិនបង្ហាញការយល់ចិត្តនេះគឺជាលទ្ធភាពក្នុងការទទួលស្គាល់និងការចែករំលែកអារម្មណ៍ជាមួយនឹងស្ត្រីការដែលគ្មានចិត្តមេត្តានិងមិនដែលយកចិត្តទុកដាក់ដល់អារម្មណ៍របស់ប្រពន្ធបន្ទាប់មកមានការអាក់អន់ចិត្តរវាងគ្នាហើយអាចតាក់ទងដោយញាតិមិត្តថែមទៀត2មានស្រី2ពីបុរាណមកបុរសដែលតែងតែមានស្រី2ត្រូវបានគេមើលឃើញថាមានចិត្តមិនស្មោះរហូតដល់ពេលនេះបុរសត្រូវបានមើលងាយស្ត្រីចំពោះបុរសនេះបានបន្លំសេចក្តីស្រឡាញ់គឺមិនបានការគោរពសិទ្ធិរបស់ស្ត្រីឡើយស្ត្រីពិតជាមានការលំបាកណាស់ក្នុងការមិនអើពើប្រសិនបើអ្នកដឹងថាបុរសម្នាក់ដែលខ្លួនស្រឡាញ់មានស្រីផ្សេងនោះ3គ្មានគោលការណ៍ច្បាស់ប្រសិនបើអ្នកចេញទៅក្រៅជាមួយនាងប៉ុន្តែគ្រាន់តែបំពេញសេចក្តីរីករាយរបស់នាងហើយរាល់ទង្វើគឺជាបំណងប្រាថ្នាស្ត្រីស្អប់បុរសដែលមិនមានគោលការណ៍មួយច្បាស់លាស់ដូច្នេះប្រសិនបើអ្នកបានធ្វើឲ្យមានកំហុសមួយវាគឺជារឿងលំបាកខ្លាំងណាស់ក្នុងការអភ័យពីដួងចិត្តរបស់នាងដូច្នេះហើយមុននឹងធ្វើអ្វីមួយអ្នកត្រូវគិតគូរនិងរៀបគម្រោងឲ្យបានច្បាស់លាស់ទើបទទួលបានផលល្អនិងទទួលបានប្រជាប្រិយភាពពីស្ត្រីវិញ4សេចក្តីស្រឡាញ់និងសេចមានបុរស2-3នាក់និយាយថាសេចក្តីស្រឡាញ់និងសេចជារឿងតែមួយទោះបីជាយ៉ាងណាក៏ដោយការពិតគឺមិនមែនដូច្នោះទេនៅក្នុងអាពាហ៍ពិពាហ៍សេចគឺដើរតួនាទីសំខាន់ប៉ុន្តែមិនទាំងអស់នោះទេសូមបញ្ជាក់ថាប្រសិនបើសេចក្តីស្រឡាញ់មានភាពមិនពិតទេគឺវាដូចល្បែងមួយសម្រាប់លេងកំសាន្តតែប៉ុណ្ណោះសុភមង្គលពិតប្រាកដនឹងបានមកពីដួងចិត្តនិងគំនិតជាជាងមនោសញ្ចេតនាបោកប្រាស់5អតីតនៃសេចក្តីស្រឡាញ់របស់នាងស្ត្រីមានអារម្មណ៍ថាអបសុកពេញមួយថ្ងៃខណៈពេលកំពុងស្ដាប់រឿងរ៉ាវបរោះម្នាក់និយាយអំពីទំនាក់ទំនងមិនប្រកបជាមួយនាងនាងនឹងមិនសប្បាយចិត្តនោះទេនៅពេលដែលអ្នកត្រូវបានរំលឹករឿងអតីតហើយកត្តានេះធ្វើឲ្យនាងមិនសប្បាយចិត្តព្រមទាំងមិនចូលចិត្តអ្នកថែមទៀត6មានគំនិតផ្ទាល់ខ្លួនបុរសជាច្រើនមានអារម្មណ៍មិនសប្បាយចិត្តនៅពេលដែលអ្នកចេញទៅក្រៅជាមួយមិត្តស្រីនិងធ្វើការយឺតយ៉ាវពេលវេលាដោយសារតែអ្នកនៅពេលដែលគាត់នឹកឃើញអ្វីគឺធ្វើភ្លាមដោយមិនចាប់អារម្មណ៍អ្នកដែលនៅក្បែរខ្លួនឡើយទង្វើបែបនេះយូរយូរទៅអាចធ្វើឲ្យនាងមានអារម្មណ៍អាក់អន់ចិត្តដែលអ្នកមិនអើពើជាមួយនាង7ភាពមិនស្មោះត្រង់បើទោះបីជារឿងធម្មតាសម្រាប់បុរសក៏ដោយតែចំពោះស្ត្រីគឺមិនអាចលើកលែងទោសឲ្យបានទេចំពោះទង្វើលួចលាក់របស់បុរសដែលប្រព្រឹត្តមកលើខ្លួននោះនេះជាទង្វើដែលសង្គមស្អប់ខ្ពើមហើយជាអំពើថោកទាបបំផុតដែលគ្មានស្រីណាម្នាក់អាចទ្រាំបានឡើយ